mà này cái class trongสัปดาห์ đăng tin ná admin มีกระไรมุ้ยจอยเนี่ยต่อคดีสกอร์ชีวิตสู้สุดได้เนี่ยต่อคดีไงนั่ง admin น้องเนี่ยต่อคดีเตอกระไรได้เชี่ยให้ดีเล็กมากระไรมันทำแบบปาริยาการละอ้อยเนี่ยต่อคดีบางอย่างปีมาหอบก่อนไว้เนี่ยชิงไงหายะลำไหลซ้ำลมเตียนเนี่ยต่อคดีตีตังนะเกิดชิงไงเย็นหนึ่งดมแสนศพยืนหนึ่งไอจังต่อแต่เมื่อแหวนมินต่อคดีท่านั่นหนังนะคนมีกี่ครั้งจังกระไรมากระไรนั่งมีชัวท่าบังสมาธิลือแต่ชัวท่าบังสมาธิแมนเอาเนี่ยต่อคดีบังสมาธิเนี่ยต่อคดียมกระแทกกระไรนั่งเมาปีกว่าได้ช่วยจังเดี๋ยวซาตายกระไรนั่งระเบียบรีแลกให้สงบสกัดเองจังเนี่ยต่อคดีบางอย่างปีป้ายาก้าวไว้เนี่ยแอดมินดำเดือดดำมองพวกไอ้เดี๋ยวซาตายแอดมินเนี่ยช่วยจัดเตะกระไรได้ป้ายาก้าวสำคัญจังเธอมองให้สำหรับบองเนี่ยเดี๋ยวมีนโกนตุยดูมวยก่อจีบแบบแหลกกระดาษขวดซ่าเองจังกว่าไอ้ตัวเล้งนั่นหนังบ้านนั่นน่ะต่อคดีผู้เดี๋ยวซาตาเกมมินอาหารก็ไม่เล่งจังนั้นhai bây giờ bị mà hộp với nhá nè tao khi con miếng chọn khai mình tên miếng tăng vì là biểu chia lại cái nào mà hộp bờ rộng mà hộp khăm ai đừng phải chọc anh chẳng á có con miếng này cái này con nó cứ con ba bên mà sao mà đam muốn nè tao khi mình tay con theo vì ngày chăn nó ngày sống nó cứ con miếng bạn để cái này chia hai thay thùng hộp của màu mình hai bà dân chỉ nè tao khi tới bảy bờ rộng theo ông miếng lạnh cối mình được chọn ngày sao tới ấy cái này con thông tali nè tao khi hay miếng cái lạnh cối chọn mình tên hiểu với nhá cứ theo bè mong relax mong bên ấy nè tao khi mình dàn data về để dựng thôi ca hot trongสัปดาห์យើងបានទៅកន្លែង relax អីចឹងណានិយាយទៅស្វែងយ៉ាងដែរណាមួយបើចាំទៅណាឆ្ងាយទេគឺនៅក្នុងពេញស្រាប់អញ្ចឹងហើយបន្ទាប់ពីយើងឈានតិចហើយយើងអង្គុយចាំគេលើកមកហូបមកអញ្ចឹងអ្នកទាំងគ្នាប៉ុន្តែគាត់ធ្វើអត់យូរទេអញ្ចឹងឥឡូវមកហូបខ្ញុំបានមកដល់ហើយទៅខ្ញុំហៅមកហូបបែបអឺរ៉ុបទាំងអស់ហ្មងអ្នកទាំងគ្នាពេលហ្នឹងញ៉ាំអីប្រទេសហើយអញ្ចឹងក៏គាត់ថាញ៉ាំអីតិចតួចអញ្ចឹងប៉ុន្តែមានតិចណាអ្នកទាំងគ្នាគេដាក់មកមួយចានច្រើនដែរហ្នឹងស្មានតែបោះគេតិចក៏អញ្ចឹងខ្ញុំហៅជា2សេតអ្នកទាំងគ្នាដែលសេតទី1ហ្នឹងមានតឡូងប៉ងហើយនឹងមាន់ប៉ងហើយនឹងសាឡាត់មានអីអ្នកទាំងគ្នាហួចជាតិឆ្ងាញ់ហើយបើសេតទី2នេះវិញស្តៀងគ្នាដែរទេគឺតឡូងប៉ងហើយនឹងសាច់ត្រីប៉ងអញ្ចឹងសម្រាប់ភេសជ្ជៈក៏គាត់មានច្រើនដែរអ្នកទាំងគ្នាប៉ុន្តែខ្ញុំសាកបានតែ2ទី1ប៊ឺកាឡុកហើយនឹងកាហ្វេទឹកដោះគោរសជាតិត្រីរបស់គាត់ឆ្ងាញ់អ្នកទាំងគ្នាអាចទទួលយកបានអញ្ចឹងណាបន្ទាប់ពីញ៉ាំអីហើយពួកខ្ញុំក៏អង្គុយ relax អីមកផ្លែទៅអ្នកទាំងគ្នាទៀតសម្រាប់បងអូនណាដែលគាត់ចូលចិត្តស្ទូចត្រីអញ្ចឹងអ្នកទាំងគ្នានិយាយទៅត្រូវហ្មងគាត់មានស្ទូចអីស្ទូចត្រីហើយនៅក្នុងស្រះរបស់គាត់ហ្នឹងគឺត្រីធំខ្លាំងមែនតើអញ្ចឹងខ្ញុំទៅហ្នឹងរៀងយូរដែរអ្នកទាំងគ្នាចង់ពេញមួយថ្ងៃអញ្ចឹងណាបន្ទាប់មករៀងល្ងាចតិចខ្ញុំដើរលេងនៅក្នុងសួនគាត់អញ្ចឹងណាហើយនេះមួយវិញទៀតដល់ព្រឹក5អ្នកទាំងគ្នាថាគាត់ក៏មានទូកៃឲ្យយើងចែវលេងដែរហើយនេះគឺសួនបន្លែរបស់គាត់អ្នកទាំងគ្នានិយាយទៅបន្លែមានគ្រប់មុខមកហើយនេះមានតងមានអីឲ្យយើងជិះលេងអង្គុយលេងបែប relax លក្ខណៈធម្មជាតិហ្មងអ្នកទាំងគ្នាបើសិនជាណាគេដែលគាត់ជួយចិត្តបែបលក្ខណៈធម្មជាតិអីអញ្ចឹងកុំភ្លេចទៅបងសមាធិទាំងអស់គ្នាអ្នកទាំងគ្នានិយាយទៅខ្ញុំមកមានបានត្រូវគេជួលឲ្យប្រម៉ូទអីទេអ្នកទាំងគ្នាគ្រាន់តែខ្ញុំទៅហើយចង់ចាំអ្នកឲ្យអ្នកទាំងគ្នាបានស្គាល់អញ្ចឹងវីដេអូadminថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ